ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើ cheese hot dog ឬមួយយើងហៅម្យ៉ាងទៀតថា cheese corn dog វាជាអាហារដែលល្បីមែនទែននៅប្រទេសកូរ៉េសម្បករបស់នំនេះគឺស្រួយខ្លាំងមែនទែនហើយខាងក្នុងវិញគឺសម្បូរទៅដោយឈីសហើយនឹងមានសាច់ hot dog ផងដែរនំនេះនឹងមានរសជាតិកាន់តែឆ្ងាញ់នៅពេលដែលយើងយកវាទៅញ៉ាំជាមួយនឹងទឹក ketchup ឬក៏ទឹកប៉េងប៉ោះនឹងលាយជាមួយនឹងទឹក mustardចាមុននឹងយើងចាប់ផ្ដើមសូមអ្នកទាំងអស់គ្នាជួយ like និង share វីដេអូនេះដើម្បីឲ្យបងប្អូននិងមិត្តភ័ក្តិយើងគាត់បានឃើញផងហើយកុំភ្លេច subscribe ដើម្បីទទួលបាននូវវីដេអូផ្សេងៗទៀតចានេះគឺជាប្រភេទម្សៅ all purpose flour ដែលខ្ញុំយកមកប្រើធ្វើនំ corn dog នេះចានេះគឺជាគ្រឿងផ្សំក្នុងការធ្វើនំនេះមានដូចជាកំទេចនំប៉័ងទឹកដោះគោស្រស់ចំនួន240មីលីលីត្រស្ករស50ក្រាមម្សៅ all purpose flour 240ក្រាមអំបិលបន្តិចពងមាន់1គ្រាប់ hot dog ជាមួយនឹង cheese mozzarella ជាដំបូងហ្នឹងគឺយើងត្រូវកាត់ hot dog ផងយើងជា2ឲ្យស្មើគ្នារួចហើយគឺយើងត្រូវកាត់ mozzarella cheese របស់យើងនឹងឲ្យមានទទឹងស្មើនឹងទទឹងរបស់ hot dog ចំពោះបណ្ដោយរបស់ cheese វិញគឺយើងត្រូវកាត់ឲ្យស្មើគ្នាជាមួយនឹងប្រវែង hot dog ដែរបន្ទាប់មកទៀតគឺយើងត្រូវយកឈើចង្កាក់ហ្នឹងមកដោត hot dog ហ្នឹងមុនគេរួចហើយចាំយកឈីសមួយដុំមកដោតចូលទៅដែរចាអញ្ចឹងបងប្អូនបន្តធ្វើបែបហ្នឹងរហូតដល់យើងអស់ hot dog ជាមួយនឹងឈីសហ្នឹងទៅចាឥឡូវនេះគឺយើងនាំគ្នាមកលាយម្សៅដើម្បីធ្វើសម្បកនំវិញម្ដងអញ្ចឹងគឺយើងយកម្សៅ all purpose flour ដែលយើងបានត្រៀមរួចហ្នឹងចាក់អំបិលចូលទៅរួចហើយយើងចាក់ស្ករចូលពងមាន់1គ្រាប់រួចហើយត្រូវកូរគ្រឿងទាំងអស់នោះឲ្យវាចូលគ្នាបានសព្វល្អដោយចាក់ទឹកដោះគោម្ដងបន្តិចម្សៅនំរបស់យើងគឺធ្វើរួចហើយគឺវាខាប់បែបនេះបន្ទាប់មកទៀតគឺយើងត្រូវយកម្សៅនំនោះទៅចាក់ចូលទៅក្នុងកែវមួយយើងធ្វើបែបនេះគឺដើម្បីងាយស្រួលក្នុងការយក hot dog ជាមួយនឹងឈីសរបស់យើងនឹងជ្រលក់ចូលទៅក្នុងម្សៅនោះហើយយើងក៏ត្រូវត្រៀមចានមួយដើម្បីចាក់កំទេចនំប៉័ងនឹងចូលទៅ
រួចហើយគឺយើងត្រូវយក hot dog ជាមួយនឹង cheese ហ្នឹងជ្រលក់ចូលទៅក្នុងម្សៅនោះបន្ទាប់ពីលើកចេញពីម្សៅភ្លាមគឺយើងយកវាទៅដាក់នៅលើកំទេចនំប៉័ងហ្នឹងតែម្ដងរួចហើយលាបវាឲ្យសព្វដើម្បីឲ្យនំ corn dog ផងយើងចេញមកបានរាងមូលល្អនៅពេលដែលយើងកំពុងតែលាបវាជាមួយនឹងកំទេចនំប៉័ងហ្នឹងគឺយើងត្រូវយកដៃទៅលុញវាឲ្យចេញជារាងមូលម្ដងបន្តិចប្រសិនបើបងប្អូនទាំងអស់គ្នាចូលចិត្តសម្បកដែលមានសាច់ម៉ត់បងប្អូនគួរតែប្រើកំទេចនំប៉័ងដែលមានសាច់ម៉ត់ជាងនេះចាអញ្ចឹងគឺយើងត្រូវបន្តធ្វើបែបហ្នឹងរហូតដល់យើងអស់ម្សៅនំហ្នឹងទៅនៅពេលដែលយើងបានលុញម្សៅរួចរាល់ហើយគឺយើងត្រូវយកឆ្នាំងខ្ទះមួយមករួចហើយចាក់ប្រេងឆាឲ្យច្រើនយើងត្រូវកម្ដៅប្រេងឆានោះរហូតដល់វាឡើងក្ដៅបានល្អឬមួយក៏យើងអាចយកដុំម្សៅបន្តិចដាក់ចូលទៅដើម្បីដឹងថាតើប្រេងឆារបស់យើងបានក្ដៅល្អហើយឬនៅប្រសិនបើប្រេងឆារបស់យើងក្ដៅអត់ល្អទេនៅពេលដែលយើងដាក់នំចូលទៅគឺវានឹងធ្វើឲ្យនំរបស់យើងនឹងធ្លាយឈីសចេញមកហើយក្នុងករណីដែលវាធ្លាយឈីសចេញមកគឺបងប្អូនអាចយកវាទៅជ្រលក់នៅក្នុងម្សៅម្ដងទៀតរួចហើយលាបវាជាមួយនឹងកំទេចនំប៉័ងឡើងវិញហើយយកវាមកចៀនគ្រាន់តែថានៅពេលដែលយើងជ្រលក់ម្សៅពីរដងវាធ្វើឲ្យសម្បកនំរបស់យើងនឹងក្រាស់ខ្លាំងព្រោះអីម្សៅផុនយើងនឹងវាខាប់រួចទៅហើយចាអញ្ចឹងដើម្បីជៀសវាងកុំឲ្យធ្លាយឈីសចេញមកគឺយើងត្រូវរង់ចាំរហូតដល់ប្រេងឆារបស់យើងនឹងឡើងក្ដៅមែនតែនតែម្ដងហើយរយៈពេលក្នុងការចៀននំនេះគឺប្រើពេលប្រហែលជា2នាទីនំនឹងឡើងក្រហមបានល្អចាអញ្ចឹងបងប្អូនទាំងអស់គ្នាបន្តចៀនរហូតដល់យើងនឹងអស់ hot dog និង cheese របស់យើងទៅនំរបស់យើងគឺឡើងក្រហមល្អមែនតែនចាឥឡូវនេះគឺយើងត្រូវយកនំរបស់យើងនឹងមកលាបជាមួយនឹងទឹក ketchup ឬក៏ទឹកប៉េងប៉ោះតោះឥឡូវយើងនាំគ្នាមកមើលខាងក្នុងវិញម្ដងថាតើវាយ៉ាងម៉េចវិញនៅពេលដែលយើងប៉ះសម្បកវាទៅគឺយើងដឹងថាសម្បកវាគឺស្រួយខ្លាំងមែនទែនហើយចំណែកឯសាច់ឈីសវិញក៏ស្វិតល្អទៀតចាអញ្ចឹងក៏សូមអរគុណចំពោះការមើលវីដេអូមួយនេះហើយចាំជួបគ្នានៅក្នុងវីដេអូបន្តទៀតជម្រាបលា